លោកពូទីនចាប់ហើយក្រោយមេក្រុមទីហ៊ានស៊ីឈ្នួល1បានចោតកងតបរុស្ស៊ីថាបានធ្វើអំពើក្បត់ជាតិយ៉ាងខុសខើចជាទីបំផុតនោះសវាកុមប្រិមត្តវិលមកកាននេតិបរមីនជាតិនិងអន្តរជាតិថ្មីថ្មីបើសិនជាប្រិមត្តពេញចំនៅការផលិតជាវីដេអូសូមកុំភ្លេចបាទចុចពីជាវឬក៏ Subscribe ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីថ្មី ជាបន្តបន្តទៅទៀតនៅក្នុងដៃព្រីមတ်នៅពេលមុននេះមានការបែក clei រឿងរាវមេក្រុមហ៊ុនទាហានស៊ីឈ្នុលគឺលោក Yu Geni Bri Go Sing ដែលលោកបានចាប់ផ្ដើមធ្វើការបង្កកាយនិងវាយប្រហារប្រឆាំងទៅនឹងមេតបរុស្ស៊ីដោយរូបលោកបានចោតប្រក័ណ្កងតបរុស្ស៊ីរួមជាមួយនឹងពាកថា មានបំណងក្បត់ជាតិហើយដើម្បីបំផ្លាញក្រុមហ៊ុនយោធាឯកជនរបស់គាត់ព្រោះតែមេតបទាំងនោះមិនព្រមផ្ដល់អាវុធឲ្យតាមដូចដែលបានសន្យាទុកបើទោះបីជាយ៉ាងនេះក៏ដោយក្រសួងការបរទេសរុស្ស៊ីបានធ្វើការចိတ်មុខច្រានចោលព្រៀងព្រៀងអំពីការចោតប្រកັນរបស់បុគ្គលរូបនេះពាក់ព័ន្ធទៅនឹងការរៀបរៀងបញ្ជូនក្របរំសែលថាជារឿងមិនប៉ិតនោះទេ បន្តមកទៀតបន្តពីការចេញមកបកទេសាយដល់របស់ក្រុមរបស់ក្រសួងលោកអ៊ំព្រីโกស៊ីងស្រាប់តែបញ្ចេញសារជាសម្លេងនៅលើបណ្ដាញសង្គមមួយទៀតដោយនិយាយថានេះគឺជាការស្ដោះទឹកមាត់ដាក់ក្រុមហ៊ុនវ៉ាកនៃក្រុមគាត់បញ្ជាក់ឡើងវិញថាទីហេណរបស់គាត់កំពុងខ្វះខាតការគ្រប់គង់ខ្លាំងជាទីបំផុតនៅពេលនេះលោកព្រីโกស៊ីង ដែលមានទូនន िती ជាសាធារណៈចរានឡើងចរានឡើងចាប់តាំងពីសង្គ្រាមរុស៊ីនិងអ៊ុយក្រែនបានចាប់ផ្ដើមផ្ទុះឡើងនៅថ្ងៃទី24ខែកុម្ភៈឆ្នាំ2022ក្រុមហ៊ុន Wagner ក្រុមរបស់លោកបានដឹកនាំសមរភូមិសម្រាប់ទីក្រុង Bakhmut ក្នុងតំបន់ Donet របស់អ៊ុយក្រែនប៉ុន្តែដំណាក់ដំណងរបស់គាត់ ពីបុយ្នឹងទីក្រុងមូស្គូកាន់តែធ្លាក់ដុនដាបខ្លាំងទៅខ្លាំងទៅហើយនៅពេលនេះគាត់បាននិយាយនៅក្នុងសារជាសម្លេងនៅលើបណ្ដាញ Telegram របស់គាត់ថាមានការប្រឆាំងដោយផ្ទាល់កំពុងកើតឡើងហើយជាការប្រឆាំងក្នុងការបំផ្ទុះអាវុធដល់អ្នកប្រយុទ្ធអវ៉ាក់នៅក្រុមនេះអាចស្មើនឹងជាអំពើកបោតជាតិតែម្ដង លោកព្រីកូសិនបានចោទប្រកាន់ធ្ងន់ធ្ងរទៅថាប្រធានបកកលកទូទៅនិងរដ្ឋមន្ត្រីការពារជាតិកម្ពុជាចាញ់បញ្ជាឆ្វេងស្ដាំនយមមិនត្រឹមតែមិនផ្ដាល់ក្របរំសើវដល់វ៉ាកណឺបបាទគ្រប់ប៉ុណ្ណោះទេប៉ុន្តែថែមទាំងមិនជួយខ្លួនក្នុងការដឹកជញ្ជូនតាមផ្លូវអាកាសទៀតផងក្រសួងការពារជាតិរុស្ស៊ីបានប្រតិកម្មជាមួយនឹងសេចក្តីថ្លែងការណ៍នេះដោយនិយាយថា មន្ត្រីយោធាកំពុងធ្វើអោះពីសមត្ថភាពដើម្បីផ្គត់ផ្គង់ដល់អ្នកប្រយុទ្ធទាំងអស់នៅលើសមរភូមិយ៉ាងណាទៅមិញក្រសួងការបរទេសរុស៊ីធ្លាប់បាននិយាយហើយនិយាយទៀតថាក្រុមហ៊ុនអវ៉ាក់នៅក្រុមគឹជាក្រុមហ៊ុនដែលមិនស្ថិតក្រោមការគ្រប់គ្រងរបស់ខ្លួននោះទេបាទតួបីជាកងជីវពលពឹងផ្អែកលើរដ្ឋបាទសម្រាប់អាវុធនិងផតាងមួយចំនួនផ្សេងទៀត រួមទាំងកងកម្លាំងដទៃទៀតចូលរួមផងដែរនោះអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទឥឡូវនេះគឺមានការចោតប្រកັນបាទគ្នាអាចនិយាយបានថាជារឿងបែកបាក់ទីក្នុងមួយបាទរបស់រុស្ស៊ីបាទរបស់រុស្ស៊ីអញ្ចឹងយើងមានតែចាំតាមដានបន្តទៅទៀតតកតងទៅនឹងព័ត៌មាននេះហើយបើសិនជាលើកទៅបានលើកលោះទៅខុសដោយប្រការណាមួយនោះក៏សូមបាទខន្តិអភ័យទោស បាទពេញចិត្តនៅការផលិតជាវីដេអូសូមកុំភ្លេចចុច Like ជាវឬក៏ Subscribe បងអ្នកមួយផងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៅទៀតនៅក្នុងដៃព្រីមတ်បាទចែកជុំក្រោយសូមជម្រាបលាបងប្អូន